គំរូរថយន្ត Honda Civic បានបិទគិតពីកាវីមដល់ថ្ងៃលទ្ធផល USA បាទតាមដែលញ៉ាំរបស់គាត់បានមិនស្អាតតែម្ដងមិនត្រឹមតែប៉ុណ្ណឹងគឺមានបុគ្គលិកច្រើនអ្នកនៅចាំទទួលសេវាកម្មបស្គាត់ជូនអតិជនបានអញ្ចឹងអតិជនដែលមកបស្គាត់នៅខាងនេះហ្នឹងទី1គឺបានស្គាត់ល្អមួយទៀតបាត់ស្អាតព្រោះជាងគាត់មានជំនាញបាត់ស្ពតច្រើនឆ្នាំហើយលឿនទូទាំងមានច្រើនអ្នកតាមគោលការណ៍តាមជំនឿអតិជនមកអរគុណ